Ronaldo mean to repeat the trapicharna. Rosanna Basson to chatching pitchu and to no. Mirabai capi, support me in Italy, Mokta. Cristiano Ronaldo could add and chatching pick up Juventu, learning away the care of Punk Talk. Could I satire with partner have rang with talk? Compong pale diamond carried Iridana with COVID Dapramono. Prasanna Baksap Jot Portagar Rubni, some ratchet chatching pick up Italy. The Rubke Top Manchu Room capi, Rodak Daich Nampi Pond Dapramby Man. មជ្ឈមណ្ឌលវ៉ាន់បឡង់ដ៏ 5 សម័យរូបនេះມັນមានជម្រើសច្រើននោះទេ សម្រាប់ ក្លឹប 3 សាយ ក្រហម រ៉ូណាល់ដូ គឺនៅតែ ជាមិត្ត រួម រូបរួម របស់ ក្លឹប សម្រាប់ អ្វី ដែល គេ បាន សាង ឡើង នៅ ឯ ទឹក ដី អូត្រាហ្វត ចន្លោះ ពី ឆ្នាំ 2003 ដល់ ឆ្នាំ 2009 ចំណែក PSG វិញ ពួក គេ មាន លុយ សម្រាប់ ចំណាយ សម្រាប់ តារា ឆ្នើម ឆ្នើម សម្រាប់ ពេល កន្លង ទៅ ហើយ ប្រសិន ណា បើ ពួក គេ បាន បាត់បង់ កលា ឆ្នើម ណា ម្នាក់ នៅ ក្នុង ចំណោម កលាករ នេយ្ម័រ ឬ ក៏ កលាករ ក្លៀន អឹមបាប៉េ New club ឯក នឹង មាន លទ្ធ ភាព នាំ យក Cristiano Ronaldo មក ចូល រួម ក្រុម ជាក់ ជា មិន ខាន The like club Atletico Real Madrid គឺ ឯក នឹង មាន លទ្ធ ភាព នាំ យក Cristiano Ronaldo ត្រឡប់ ទៅ វិញ ប៉ុន្តែ ពួក គេ ទំនង ជា មិន ស្រវា ចាប់ យក ឱកាស នៅ ក្នុង ការ នាំ យក អតីត តារា ឆ្នើម របស់ ខ្លួន ត្រឡប់ ទៅ វិញ នោះ ឡើយ សម្រាប់ នៅ អាល្លឺម៉ង់ ប្រធាន club Bayern Munich ធ្លាប់ បាន ពន្យល់ រួច មក ហើយ ការ ពី គេ ពេល កន្លង ទៅ ថាពួកគេមិនចោះហត្ថលេខានាំយកកីឡាករដែលមានវ័យចំណាស់មកចូលរួមនោះទេនៅអង់គ្លេសមែនជេស្ទ័រស៊ីធីលីវើពូលនិងឆែលស៊ីអាចនឹងមានលទ្ធភាពប៉ុន្តែមែនជេស្ទ័រស៊ីធីមានបញ្ហាជួបបំរាមសម្រាប់ការប្រកួតនៅពេលនឹងរង្វាន់អឺរ៉ុបហើយលីវើពូលនិងឆែលស៊ីគឺមានទំនងជាមិនចាយលុយសម្រាប់ការនាំយកកីឡាករដែលមានវ័យចាស់ដូចជារ៉ូណាល់ដូមកចូលរួមក្រុមឡើយ ដូច្នេះហើយទើបក្លឹបPSG នឹងមែនជេស្ទ័រយូណៃតេដជាជម្រើសដ៏ស័ក្តិសមបំផុតសម្រាប់ខ្សែប្រយុទ្ធវ័យ 33ឆ្នាំប្រសិនណាបើគេសម្រេចចិត្តចែកផ្លូវគ្នាជាមួយនឹងក្លឹបយ៉ាណាអ៊ីតាលីហើយត្រូវការរកទំនំថ្មីនោះជម្រើសដ៏មួយរូបល្អបំផុតនៅជំនាន់គ្រូតាសឺអាឡិចមានរ៉ូណាល់ដូប៉ុន្តែបំរុងរ៉ូនីទៅវិញ លោកអាឡិចសាន់ដឺឆាំពៀនហ្វឺគីសិនគឺជាអតីតអ្នកចាត់ការដ៏ជោគជ័យមួយរូបនៅឯត្រនំបីសាយក្រហមមែនជេស្ទ័រយូណៃតេដដែលដឹកនាំក្លឹបមួយនេះតាំងពីឆ្នាំ1600រហូតដល់ឆ្នាំ2013ហើយបានឈ្នះពានរ៉ូម៉ាន់អូសជាមួយនឹងក្លឹបនេះបើយោងទៅតាមសារព័ត៌មានAFក៏បានចុចឈ្មោះនៅជម្រើសដ៏មួយរូបដែលល្អបំផុតនៅសម័យកាលដែលលោកបានដឹកនាំ ជាអ្នកចាត់ការសញ្ជាតិស្កតឡែនរូបនេះនៅក្នុងនោះគឺមាន Cristiano Ronaldo នៅប្រព័ន្ធប្រយោជន៍ហើយក៏បន្សល់នៅកីឡាករកំពូលជាច្រើននៅជួរមុខបំរុងផងដែរជម្រើសដ៏មួយរូបដែលល្អបំផុតមានដូចខាងក្រោមទី 1 គឺអ្នកចាំទីគឺកីឡាករ Picture ខ្សែការពារគឺមានកីឡាករ Dennis Ivin Rayo Fernandez Steven និងកីឡាករ Neville ខ្សែបំរើវិញគឺមានកីឡាករ Michael Carrick Roy Keane កីឡាករ Pool School ខ្សែបំរើប្រយុទ្ធគឺមានកីឡាករ Ryan Giggs Cristiano Ronaldo និងកីឡាករ Eric Cantona កីឡាករបំរុងវិញគឺមានកីឡាករ Vidic កីឡាករ Van Nistelrooy កីឡាករ Wayne Rooney កីឡាករ Van der Sar និងកីឡាករ Ole Gunnar Solskjaer Messi បានមើលឃើញខ្សែបំរើវ័យក្មេងម្នាក់នៅ Premier League ថាអាចជាកំពូលកីឡាករឆ្នើមបំផុតនៅពេលអនាគត
ប្រធានក្រុមរបស់បាសេឡូណាខ្សែប្រយុទ្ធលីណាមេស៊ីបានសម្លឹងឃើញខ្សែបំរើវ័យក្មេងម៉ាសិនម៉ោតរបស់ក្រុមឆែលស៊ីថានឹងក្លាយទៅជាកំពូលកីឡាករឆ្នើមមួយរូបនាពេលអនាគតខ្សែបំរើដែលមានវ័យ21ឆ្នាំបានសាងភាពលេចធ្លោសម្រាប់ក្រុមតាវឃីវឆែលស៊ីនៅក្នុងរដូវកាលនេះនៅក្រោមការដឹកនាំរបស់លោកគ្រូបង្វឹកប្រាំងឡាំផាតដែលរូបគេអាចរកបានគ្រាប់បាល់6គ្រាប់និងអាស៊ីបាន4លើកនៅក្នុងការបង្ហាញខ្លួន41ប្រកួតរបស់ខ្លួនបើតាមការចុះផ្សាយរបស់កាសែតសារព័ត៌មាន Daily Mail មេស៊ីបាននិយាយថាខ្ញុំបានមើលឃើញគេប្រកួតគេមានសក្តានុពលនៅក្នុងការក្លាយជាកីឡាករដ៏ល្អបំផុតមួយរូបគួរបញ្ជាក់ផងដែរថាកីឡាកររូបនេះស្ថិតនៅក្នុងបញ្ជីកីឡាករដែលគ្រូបង្វឹកក្រុមជម្រើសជាតិអង់គ្លេសគឺលោក Southgate កំពុងតែពិចារណានៅក្នុងការកោះហៅទៅចូលរួមសម្រាប់រដូវក្តៅខាងមុខនេះក្រោយរីករាលដាលនៃវីរុស COVID-19 ត្រូវបានបញ្ចប់វីដេអូនេះឧបត្ថម្ភដោយ 7fun7.com ជា website ដែលមានកីឡាកាស៊ីណូបាញ់ត្រី slot និងហ្គេមផ្សេងៗជាច្រើនរយមកទៀតដើម្បីចុះឈ្មោះជាមួយនឹង website សូមចូលទៅកាន់ 7fun7.com ឬក៏ទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0967788243ឬមួយខ្សែទៀត0888721500លោកគ្រូបង្វឹកទីតេបានបង្ហើបឈ្មោះកីឡាករ2រូបថាជា Kevin De Bruyne សម្រាប់ក្រុម Samba Brazil គ្រូបង្វឹកជម្រើសជាតិ Brazil លោកទីតេបាននិយាយថាកីឡាករ Bruno Mares និងកីឡាករ Lucas អាចនឹងត្រូវបានចាត់ទុកថាជាកីឡាករ Kevin De Bruyne សម្រាប់ក្រុម Samba Brazil ក្លឹបបារាំង Lyon បានចុះហត្ថលេខានាំយកកីឡាករ Bruno ទៅចូលរួមពីក្លឹប Athletic Paris Nancy កាលពីខែមករាកន្លងទៅខណៈដែលកីឡាករ Lucas បានចំណាយពេលវេលានៅក្នុងអាជីពរបស់ខ្លួនរយៈពេល1ឆ្នាំជាមួយនឹងបាល់ទាត់អឺរ៉ុបបន្ទាប់ពីចាក់ចេញពីក្លឹប Flamengo ទៅចូលរួមជាមួយនឹង AC Milan នៅឯអ៊ីតាលីនោះបន្ទាប់ពីបានសាងភាពលេចធ្លោនៅឯក្លឹបបារាំងកីឡាកររូបនេះទទួលបានការកោះហៅចូលរួមក្រុមនៅឈុតធំសម្រាប់ក្រុម Brazil កាលពីដើមខែកន្លងទៅប៉ុន្តែការប្រកួតជម្រើស World Cup របស់ក្រុមដែលដឹកនាំដោយលោកទីតេទល់ជាមួយនឹងក្រុម Bolivia គឺត្រូវបានផ្អាកដោយសារតែការរីករាលដាលនៃវីរុស COVID-19 នោះសម្រាប់ក្រុមរបស់លោកទីតេមិនខ្វះទេកីឡាករដែលមានទេពកោសល្យនៅតំបន់បម្រើប៉ុន្តែលោកជុលឃើញថាក្រុមរបស់លោកគឺនៅមិនទាន់មានកីឡាកររូបណាម្នាក់ដែលអាចភ្ជាប់ទំនាក់ទំនងពីតំបន់ខ្សែការពារទៅតំបន់ប្រយុទ្ធជាមួយនឹងជំនាញបច្ចេកទេសដូចជានឹងខ្សែបម្រើកីឡាករ Kevin De Bruyne របស់ Manchester City ប៉ុន្តែលោករំពឹងថាកីឡាករវ័យក្មេង22ឆ្នាំទាំងពីររូបនេះអាចនឹងមានលទ្ធភាពដូចជាខ្សែបម្រើ Basic មួយរូបនោះគ្រូបង្វឹកក្រុម Brazil បាននិយាយថាបច្ចុប្បន្នយើងនៅខ្វះខ្សែបម្រើដែលបញ្ជូនពាក់កណ្ដាលកីឡាករដែលជា Falcao ជាអតីតកាលឬក៏ដូចជា Kevin De Bruyne នាពេលបច្ចុប្បន្នដែលអាចនឹងលេងនៅតំបន់ខាងក្រោមដើម្បីជួយកីឡាករ Casemiro ហើយធ្វើឲ្យការប្រកួតចាប់ផ្ដើមម្ដងទៀតពេលខ្លះលេងនៅខាងលើដើម្បីជួយបន្ថែមនៅការបង្កើតឱកាសល្បឿននៅក្នុងការវាយសម្រុកទៅលើគូសត្រូវលោកទីតេបានបន្តទៀតថាកីឡាករ Bruno ដែលចុះហត្ថលេខាចូលរួមក្រុមជាមួយនឹង Lyon ហើយជាប់ជាបេក្ខភាពល្អបំផុតសម្រាប់ក្រុមនៅក្រោមអាយុ23ឆ្នាំសម្រាប់ការប្រកួតអូឡ িম্প ិកតែត្រូវបានលើកពេលប្រកួតមានសក្តានុពលអស្ចារ្យហើយអាចខ្លាចទៅជាកីឡាករបែបនេះខ្ញុំក៏គិតទៅដល់កីឡាករ Lucas ផងដែរដែលជាកីឡាកររបស់ AC Milan នាពេលបច្ចុប្បន្ននេះប្រសិនជាបើឲ្យលេងជាខ្សែការពារជាមួយគ្នាវណ្ណដៃថាមានតែកីឡាករមួយរូបម្នាក់នេះគត់ដែលខ្លួនចង់ចាប់ដៃគូជាងគេបំផុតតារាឆ្នើមរបស់ក្រុមហង្គក្រហមលីវើពូលគឺកីឡាករវីគីវណ្ណដៃបានសាងសារភាពថារូបគេចូលចិត្តចាប់ដៃគូលេងជាមួយនឹងកីឡាករហ្គូម៉េសនៅតំបន់ខ្សែការពារកណ្ដាលរបស់ក្រុមជ
ជាស្ដែងកីឡាករសញ្ជាតិហូឡង់រូបនេះក្លឹបបានចាប់ដៃគូលេងជាមួយនឹងកីឡាករជាច្រើននៅតំបន់កាពីចាប់តាំងពីបានចូលរួមជាមួយនឹងក្រុមលីវើពូលក្នុងកិច្ចប្រឹងប្រែងមួយដែលមានតម្លៃខ្លួនចិត្ត 15 លានផោនពីក្លឹបសាវសិនតុនក្នុងឆ្នាំ 2013 ដែលរួមមានកីឡាករលូរ៉ិនកីឡាករម៉ាទីតនិងចាស់ហ្សូនម៉េស គុំជាផងណាស់ថាមតិជារឿយៗគឺតែងតែត្រូវបានជាប់នៅក្នុងជំរើសដំបូងប៉ុន្តែដោយសារតែបញ្ហារបួសបានផ្ដល់ឱកាសទៅដល់កីឡាករគូម៉េសចូលលេងខណៈដែលនឹងធ្វើឲ្យកីឡាករលូរ៉ិនអាចនឹងត្រូវចាក់ចេញនាលើដីក្តៅខាងមុខនេះហើយយ៉ាងណាមិញនៅពេលដែលត្រូវបានសួរថាតើខ្សែការពារមួយរូបណាដែលលោកពេញចិត្តនៅក្នុងការចាប់ដៃគូលេងជាមួយនឹងគេខណៈដែលវិគីបានដែរក៏បានប្រើប្រាស់បណ្ដាញសង្គម Twitter របស់ខ្លួនដើម្បីបង្ហាញចម្លើយជាមួយនឹងការជ្រើសរើសយកកីឡាករចាស់ហ្សូម៉េស